មូសស្រុកនេះនិយាយពីថាខ្លាំងហើយអត់ខ្លាចមនុស្សទេវាហើរចូលមករោមយើងដូចយើងប្រហុកហើយវារុយអញ្ចឹងណាគឺថាមកហើរខំយើងរកកន្លែងខំយើងទៅតបានទោះបីជាស្លៀកខោជើងវែងអាវដៃវែងអីក៏ដោយអញ្ចឹងហើយខ្ញុំខ្លាចវាខ្ញុំត្រូវតែរត់របស់ជំនួយបាញ់បដិញកុំឲ្យវាខំអញ្ចឹងណាហើយខ្ញុំបាញ់ដាក់ខ្លួនអត់បានបាញ់ដាក់មុខទេបងប្អូនហើយពាក់មុខចេះទៀតនិយាយពីថាវាហើរចូលអាក្នុងមុខស្លប់ស្លប់នឹងហើយខំមុខខ្ញុំឡើងទៅសុះអស់លីងព្រោះមិនហ៊ានបាញ់ដាក់មុខអាណាអានឹងគេបាញ់បដិញមូសហើយក្លិនវាយ៉ាងខ្លាំងយើងបាញ់ដាក់មុខយើងទៅខ្លាចអត់ដេញមូសបាយจะដេញយើងទៅពេទ្យចឹងណាព្រោះអីខ្ញុំរៀងចាញ់ក្លិនថ្នាំនឹងមែនតើចដូនមួយខ្ញុំគាត់ឃើញខ្ញុំចូលចិត្តដាំបន្លែហើយខ្ញុំអត់មានដីដាំអញ្ចឹងហើយគាត់មានដីចកាគាត់ក៏ហៅខ្ញុំមកដាំបន្លែនៅចកាគាត់គាត់ថាមកដាំទៅបានពីរនាក់គាត់ហើយកុំឲ្យដីគាត់តនេចោលអញ្ចឹងណាហើយពេលខ្លះខ្ញុំអាចជួយបោចសម្អាតស្មៅនៅលើដីចកាគាត់ខ្លះផងដែរតែមានណាគាត់គិតខុសបងប្អូនហើយខ្ញុំយកបន្លែមកដាំលើដីចំការគាត់ឆ្នាំនេះខ្ញុំមិនដែលបានមកជួយសម្អាតស្មៅលើដីចំការគាត់ម្ដងណាឡើយគឺតទេសូន្យតែម្ដងទើបលើកនេះទេខ្ញុំមកសម្អាតហើយខ្ញុំមកសម្អាតនេះមិនមែនមកសម្អាតបោចស្មៅអីឲ្យស្អាតចំការគាត់ទេខ្ញុំថាមកសម្អាតសក្រីខ្ញុំទៅព្រោះអីខ្ញុំគិតថាសក្រីខ្ញុំងាប់អស់ហើយព្រោះខ្ញុំអត់ដែលដឹកទឹកយកមកស្រោចវាផងនឹងមករដូវក្តៅហើយដល់ពេលមកដល់ឃើញសក្រីល្អដូរចិត្តដកទៅស្មៅបានហើយទុកសក្រីនឹងតទៀតទៅទម្រាំចូលដល់រដូវត្រជាក់វាបែកគុំបានរៀងច្រើនអញ្ចឹងហើយយើងអាចកាត់បានដើមបានអីក្រាស់ក្រែលត្រួចទិញគេដែរអញ្ចឹងណាកាលខ្ញុំដាំឆ្នាំទៅខ្ញុំគ្រាន់បានមកជួយសម្អាតគាត់ខ្លះឲ្យដឹកទឹកដឹកអីយកមកស្រោចបន្លែបានខ្លះខ្លះតែឆ្នាំនេះគឺតទេសូន្យតែម្ដងដោយសារតែចំការគាត់នៅចកេះភ្នំហើយផ្លូវទូចអញ្ចឹងខ្ញុំអត់ហ៊ានបើកឡានមកទេខ្ញុំខ្លាចធ្លាក់បើកទៅធ្លាក់ផ្លូវធ្លាក់អីគ្រោះថ្នាក់ទាំងម៉ែទាំងកូនហើយបើជិះកង់មកកូនស្រីពៅខ្ញុំនោះគាត់អត់ហ៊ានជិះទេបើកូនស្រីច្បងគឺហ៊ានជិះដល់ពេលអញ្ចឹងគឺអត់ដដែលអាកង់ក៏មិនហ៊ានអាឡានក៏មិនហ៊ានក៏ទុកចោលទៅគិតថាវាងាប់ពីអីអស់ហើយព្រោះកាន់ស្រោចទឹកយូរហើយខែក្តៅក្តៅសឹងអីនៅស្រុកនេះក្តៅខ្លាំងណាស់មែនតើប៉ុន្តែចុងក្រោយដល់ពេលមកថាសម្អាតហ្នឹងវាអត់មានងាប់ផងអញ្ចឹងក៏ទុកតទៀតទៅហើយមើលចកាចដូនមួយខ្ញុំកន្លែងគាត់ដាំបន្លែបងប្អូនគឺគាត់ដាំគាត់បោចស្មៅបោចអីឡើងស្អាតស្អាតតែម្ដងហើយដោយសារវារៀងអាកាសធាតុរៀងជាក់គាត់រៀងក្របសំណាញ់ក្របសំណាញ់ចេះទៅវាការពារសត្វល្អិតសត្វអីផងក្នុងហ្នឹងសប៉ីបូកូគាត់ហើយខាងនោះគឺមានម្រះមានត្រប់មានតសក់ហើយមានអានេះគេហៅម្ទេសផ្លោកបងប្អូនគឺម្ទេសផ្លោកហើយគាត់ដាំដលងវ័នេះគឺគាត់ដាក់ឲ្យឡើងទ្រើមគឺគាត់ដាំបែបចឹងជារៀងរាល់ឆ្នាំហើយបើមកមើលកពូតនេះវិញបងប្អូនកពូតនេះគឺថាសតតាអានួងរបស់ខ្ញុំប៉ុន្តែក្រាស៊ីស្លឹកវាអស់ហើយហើយមានផ្លែបងប្អូនខ្ញុំដាំឆ្នាំទៅខ្ញុំបេះអាផ្លែទុំទុំទុកនៅអាគិនកពូតហ្នឹងសត្វតែវាដុះឡើងមកមានណាផ្លែឡើងមកសថឹកចដូនមួយខ្ញុំបេះយកទៅឲ្យខ្ញុំដាក់នៅមុខផ្ទះគាត់អត់គាត់អត់ចេះហូបដល់ពេលចឹងគាត់អត់ដឹងថាចាស់ឬខ្ចីទេគាត់បេះយកទៅឲ្យខ្ញុំហើយឡើងចាស់ចាស់អស់ហើយហូបមានកើតណាអញ្ចឹងខ្ញុំក៏យកបោះចោលទេខ្ញុំឆ្ងល់ពេលឃើញអានួងនៅមុខផ្ទះអត់ដឹងបានមកពីណាព្រោះអានួងខ្ញុំដាំនៅផ្ទះអត់មានទុកនៅដល់ថ្នាក់ចាស់ចាស់ចឹងទេដល់ពេលមកចកាចេះបានដឹងថាអូចដូនមួយខ្ញុំបេះយកទៅឲ្យហើយកន្លែងនេះឆ្លៀតពេលប្តីខ្ញុំហើយកូនខ្ញុំបើកឡានទៅណាចោលខ្ញុំបាត់ទុកខ្ញុំនៅមិនឯងចឹងហើយខ្ញុំមិនដឹងធ្វើអីខ្ញុំក៏ជួយបោចស្មៅនៅចការចដូនមួយខ្ញុំទៅកុំឲ្យថាដាំលើចំការគាត់មួយឆ្នាំហើយមិនទាន់ជួយបោចស្មៅគាត់បានម្ដងអញ្ចឹងណាអញ្ចឹងយើងមកបោចទៅក៏ពិតខ្ញុំបោចផងខ្ញុំខ្លាចផងបងប្អូនខ្ញុំខ្លាចខ្មោចព្រោះអីប្តីខ្ញុំទុកឲ្យខ្ញុំនៅមានឯងដេញមូសផងអញ្ចឹងតែអាមូសខំក៏មូសខំអាខ្លាចខ្មោចក៏ខ្លាចខ្មោចពិសេសពេលដែលកងស្មៅនឹងយកទៅចោលក្បែរអាគារដែលគេបោះចោលព្រោះអាគារនឹងអាគារក្រុមហ៊ុនគេប៉ុន្តែសិតតែគេបោះចោលវានៅគួរឲ្យខ្លាចចឹងណាហើយអាផ្ទះចាស់ចាស់បដុំនឹងអត់មានមនុស្សនៅនៅដែរតែនៅតិចចឹងវារឹតតែគួរឲ្យខ្លាចទៀតហើយកន្លែងនេះបងប្អូនខ្ញុំខំមកធ្វើដែកគៀបចេះទៅទុកគៀបក្តងទឹកពេលដែលខ្ញុំដឹកទឹកយកមកស្រោចណាប៉ុន្តែចុងក្រោយមានណាធ្វើចោលមានបានដឹកមកពីណាហើយអាក្តងនេះវាខ្ញុំក្របចិត្តខ្លាំងពេកចឹងទៅវានៅចឹងហើយខ្ញុំក៏ចាក់ស្រោចលឿងនឹងហ្មងទៅហើយចុងក្រោយស្ក្រេខ្ញុំសល់បានប៉ុណ្្នឹងដែរបងប្អូនស្មាងាប់បាត់អស់ហើយ។